បាទជំរាបសួរបងកំហុងនិងជំរាបសួរកញ្ញាស្រីសោះផងដែរបាទជាការយ៉ាងម៉េចដែរលោកសុផាន់ខេត្តក្រែបវិទ្យាថ្មនេះបាទព្រឹកនេះជាអាកាសជាក់ជាងរដងបាទចាអរគុណហើយមានព័ត៌មានពាក់ព័ន្ធទៅនឹងមន្ទីរការងារបាទចំសន្និបាតបងស្រុកលទ្ធផលការងាររបស់ខ្លួនដែលបានអនុវត្តការពីឆ្នាំ2016កន្លងទៅព្រមទាំងលើកទិសដៅបន្តនៅឆ្នាំ2017នេះតើខ្លឹមសារយ៉ាងណាសូមជើញផ្ដល់ជូនពិស្ដាបាទជំរាបការនេះប្រចាំម្ដងបាទមន្ទីរការងារនឹងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តកែបរៀបចំសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2016និងទិសដៅអនុវត្តបន្តឆ្នាំ2017នៅព្រឹកថ្ងៃទី8កុម្ភៈឆ្នាំ2016ក្រមវត្តមានឯកឧត្តមកែនសុខាអភិបាលនៃគណៈអភិបាលខេត្តកែបលោកដិតឡៃហៀប្រធានមន្ត្រីការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តមានមតិស្វាគមន៍និងទូបញ្ជាក់ក្នុងរបាយការណ៍ដូចថាមិនសន្និបាតដំណើរការប្រព្រឹត្តទៅតាមកម្មវិធីរបស់ខ្លួនពេញមួយព្រឹកតាមរយៈការធ្វើបទបង្ហាញនៅវិស័យការងារនិងវិស័យបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលបានឆ្លុះបញ្ចាំងអំពីលទ្ធផលទទួលបានរយៈពេល1ឆ្នាំ2016ភាពរីកចម្រើននិងជោគជ័យការងារសម្រាប់កាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅមូលដ្ឋានក្នុងនោះមន្ទីរសម្រាប់បាននៅការងារធំមួយចំនួនរួមមានការអភិវឌ្ឍលើវិស័យការងារដោយពង្រឹងច្បាប់ស្តីពីការងាររបស់កម្មករនិយោជិតចុះធ្វើអធិការកិច្ចតាមគ្រឹះស្ថានសហគមន៍ជាប្រចាំក្នុងនោះកម្មករក្នុងខេត្តកែបពុំមានការធ្វើកោតកម្មទាមទារប្រាក់ខែឬលក្ខខណ្ឌការងារទេចំពោះពលកម្មកុមារនៅខេត្តកែបបច្ចុប្បន្នពុំមានការកេងប្រវ័ញ្ចពលកម្មកុមារទៀតទេលើវិស័យនេសាទក៏ដូចជាវិស័យសំណង់ផ្នែកបណ្ដុះបណ្ដាលមុខជំនាញវិជ្ជាជីវៈក្នុងឆ្នាំ2016កន្លងមកមន្ទីរបានធ្វើការបណ្ដុះបណ្ដាលជំនាញកុំព្យូទ័របានចំនួន1វគ្គជំនាញកែសម្ផស្ស4វគ្គជំនាញកាត់ដេរ3វគ្គសាដែក1វគ្គរចនានិងបោះពុម្ព1វគ្គសំណង់និងជាងកំបោរ2វគ្គជំនាញពេទ្យសត្វ2វគ្គបណ្ដុះសត្វចំបើ4វគ្គដាំបន្លែ4វគ្គនិងចិញ្ចឹមសត្វ8វគ្គធ្វើជីកំប៉ុស្ត3វគ្គព្រមទាំងជំនាញបច្ចេកទេសផ្សេងៗទៀតសរុបចំនួន38វគ្គដែលមានសិក្ខាកាមសរុប920នាក់ស្រី822នាក់មានមតិថ្លែងបិទអង្គសន្និបាតនៅពេលនេះឯកឧត្តមកែនសុខាអភិបាលនៃគណៈអភិបាលខេត្តកែបបានជួបបញ្ជាក់ថាផ្អែកតាមរបាយការណ៍បុកសរុបរបស់លោកប្រធានមន្ត្រីនិងតាមការយើងអាចសន្និដ្ឋានបានថាវិស័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានសារៈសំខាន់ណាស់ក្នុងការអភិវឌ្ឍប្រកបដោយចីរភាពសម្ដៅលើកម្ពស់សង្គមនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋគោលនយោបាយបង្កើនការងារគឺជាយុទ្ធសាស្ត្រចម្បងរបស់រដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចជូនសែនក្នុងការបង្កើនប្រាក់ចំណូលជូនប្រជាពលរដ្ឋឯកឧត្តមសង្កត់ធ្ងន់ថាជារៀងរាល់ឆ្នាំសិស្សដែលបានប្រឡងបញ្ចប់ថ្នាក់វិទ្យាល័យកាន់តែមានការកើនឡើងហើយត្រូវបន្តការសិក្សានៅវិទ្យាស្ថានដោយតាមបណ្ដាសាកលវិទ្យាល័យនៅក្រៅខេត្តនិងរាជធានីភ្នំពេញនេះក៏ដោយសារខេត្តកែបគ្មានវិទ្យាស្ថានគឺមានតែមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈពុំទាន់ឆ្លើយតបតាមតម្រូវការលក្ខណៈស្តង់ដារសម្រាប់ផ្គត់ផ្គង់ការអប់រំរបស់ពួកគាត់ស្ថានភាពនេះមន្ទីរការងារនិងស្ថាប័នពាក់ព័ន្ធត្រូវតាក់ទាញអ្នកវិនិយោគដើម្បីអភិវឌ្ឍមជ្ឈមណ្ឌលឲ្យទៅជាវិទ្យាស្ថានបម្រើឲ្យវិស័យអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈជាតម្រូវការរបស់យុវជនដែលប្រឡងបញ្ចប់វិទ្យាល័យយុវជនដែលបានបោះបង់ការសិក្សានឹងមានឱកាសបានចូលរៀនជៀសវាងចំណាក់ស្រុកទៅក្រៅឆ្ងាយកាត់បន្ថយនៅហានិភ័យផ្សេងទៀតចំពោះការបណ្ដុះបណ្ដាលជាលក្ខណៈគ្រួសារដោយជំនាញដាំបន្លែបង្ការចិញ្ចឹមសត្វឬក៏ជំនាញកាត់ដេរយ៉ាងម៉ូតូអូតូជាដើមគឺជាការងារល្អណាស់ដែលបង្កើនប្រាក់ចំណូលប្រចាំថ្ងៃជូនប្រជាពលរដ្ឋយើងដូច្នេះមន្ទីរត្រូវជំរុញឲ្យកាន់តែខ្លាំងក្លាថែមទៀតលើផ្នែកបណ្ដុះបណ្ដាលជំនាញទៅតាមគ្រួសារសហគមន៍បាទនេះគឺជាសេចក្តីរាយការណ៍របស់ខ្ញុំបាទពីខេត្តកែបសូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទបងកំហុងរៀបរៀងអរគុណច្រើនលោកសុផាន់ជម្រាបលាជួបគ្នាបាទអរគុណបាទអរគុណឃើញថាសកម្មភាពការងារដែលទទួលបានជោគជ័យកាលពីឆ្នាំ2016កន្លងទៅនៃមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តកែបក៏ទទួលបានលទ្ធផលល្អប្រសើរផងដែរក៏ប៉ុន្តែនៅមានបញ្ហាប្រឈមមួយចំនួនដែលអាជ្ញាធរនៃមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តកែបត្រូវតែបន្តអនុវត្តធ្វើបន្ថែមទៀតជាពិសេស
ធ្វើយ៉ាងណាខាត់ខំក្នុងការបង្កើតទៅជាតំបន់ដែលមានមជ្ឈមណ្ឌលបណ្ដុះបណ្ដាលការងារជូនដល់បងប្អូនប្រជាពលរដ្ឋបន្ថែមទៀតជាពិសេសគឺការបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសគឺយុវជនដែលមិនមានលទ្ធភាពបន្តការសិក្សាបានច្រើនហើយនិងយុវជនដែលមិនមានលទ្ធភាពក្នុងការមកកាន់វិទ្យាល័យភ្នំពេញគឺអាចនៅក្នុងខេត្តកែបនឹងបានដើម្បីទទួលបាននៅការបណ្ដុះបណ្ដាលជំនាញផ្សេងៗពាក់ព័ន្ធនឹងជាងម៉ូតូការដាំបន្លែឬក៏ពុទ្ធសក់សម្អាតការជាដើមនេះហើយទាំងនេះគឺជាកិច្ចខិតខំប្រឹងប្រែងរបស់អាជ្ញាធរខេត្តដើម្បីធ្វើយ៉ាងណាផ្ដល់ជូនការងារឲ្យដល់ដៃបងប្អូនប្រជាពលរដ្ឋជៀសវាងការធ្វើចំណាកស្រុកទៅកាន់ប្រទេសក្រៅឬក៏តំបន់ផ្សេងៗដែលអាចប្រឈមមុខទៅនឹងគ្រោះថ្នាក់កើតឡើងជាយថាហេតុផងដែរចឹងហើយជាសារមួយថាមុននឹងបងប្អូនប្រជាពលរដ្ឋរបស់យើងសម្រាប់ចិត្តមិនថានៅក្នុងខេត្តកែបទេគឺថាបើសិនជាចង់ទៅធ្វើការនៅបរទេសក្រៅប្រទេសគួរតែគិតគូរអំពីសុវត្ថិភាពជាមុនសិនហើយស្វែងរកការងារឲ្យអស់លទ្ធភាពនៅក្នុងកម្ពុជាចា៎